ក្រុមហ៊ុន Latelco LTD គឺជាក្រុមហ៊ុនផ្គត់ផ្គង់បណ្ដាញទូរគមនាគមន៍ចល័តមានពាណិជ្ជនាមថា Smart Mobile អាចសម្គាល់បានដោយសារលេខខាងដើម010 069 070និង093ក្រុមហ៊ុននេះគឺជាសាខារបស់ក្រុមហ៊ុនទូរគមនាគមន៍អន្តរជាតិមួយឈ្មោះថា Pantheon Holding Limited មានការិយាល័យកណ្ដាលនៅក្នុងប្រទេស Cyprus ដែលទទួលបានអាជ្ញាប័ណ្ណវិនិយោគវិស័យទូរគមនាគមន៍នៅតាមបណ្ដាប្រទេសមួយចំនួនក្នុងតំបន់អាស៊ីប៉ែកអាគ្នេយ៍និងអាហ្វ្រិកសម្រាប់ប្រទេសជាតិកម្ពុជាក្រុមហ៊ុន Latelco LTD បានបង្ហាញវត្តមានដំបូងក្នុងកំឡុងខែកុម្ភៈឆ្នាំ2009ក្រុមហ៊ុននេះបានទទួលអាជ្ញាប័ណ្ណផ្លូវការពីក្រសួងប្រៃសណីនិងទូរគមនាគមន៍ព្រមទាំងអាជ្ញាប័ណ្ណសម្រាប់គម្រោងវិនិយោគមានលក្ខណៈគ្រប់គ្រាន់ពីក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅថា CDC លោកថូម៉ាហ៊ុនអគ្គនាយកក្រុមហ៊ុន Latelco LTD បានបញ្ជាក់ពីកលានុវត្តភាពសម្រាប់ការធ្វើវិនិយោគទុននៅក្នុងប្រទេសកម្ពុជាថាWhen our shareholders made the decision to invest into នៅពេលដែលគូវិនិយោគរបស់យើងសម្រេចចិត្តបណ្ដាក់ទុននៅក្នុងប្រទេសកម្ពុជាគឺមានការគិតគូរយ៉ាងម៉ត់ចត់យើងពិនិត្យឃើញថាទីផ្សារទូរគមនាគមន៍មានការលូតលាស់ខ្លាំងកត្តានេះធ្វើឲ្យយើងមានឱកាសច្រើនដើម្បីចូលរួមបម្រើសេវាកម្មទីផ្សារទូរគមនាគមន៍នៅក្នុងប្រទេសនេះប្រកបណាស់នៅទីបំផុតយើងក៏ក្លាយជាក្រុមហ៊ុនឯកជនមួយដែលបានបង្កើតនៅចំនួនដ៏ប្រសើរសម្រាប់ដៃគូវិនិយោគរបស់យើងនាពេលបច្ចុប្បន្នក្រុមហ៊ុន Latelco LTD មានបុគ្គលិកបម្រើការចំនួន200នាក់ហើយមានពង្រីកសេវាកម្មគ្របដណ្ដប់លើ13ខេត្តក្រុងទូទាំងប្រជាជាតិកម្ពុជារួមមានរាជធានីភ្នំពេញខេត្តស្រីមរៀមខេត្តកំពង់ស្ពឺខេត្តកណ្ដាលខេត្តកំពង់ឆ្នាំងខេត្តកំពង់ធំខេត្តព្រៃវែងខេត្តស្វាយរៀងនិងតាមបណ្ដោយផ្លូវជាតិលេខ1លេខ4លេខ5លេខ6និងលេខ7